បាទសូមជម្រាបសួរលោកស្រីនៅនាងកញ្ញាជាទីមេត្រីបងប្អូនសិស្សានុសិស្សទាំងឡាយជាទីរាប់អានថ្ងៃនេះខ្ញុំបានវិលត្រឡប់មកវិញហើយជាមួយនឹងការបង្រៀនភាសាអង់គ្លេសសម្រាប់អ្នកមិនទាន់ចេះសោះឬក៏ចេះខ្លះអូខេក៏ប៉ុន្តែមុនខ្ញុំចាប់ផ្ដើមណាសូមឲ្យលោកអ្នកនឹងជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំម្នាក់មួយផងអូខេអញ្ចឹងថ្ងៃនេះបាទខ្ញុំនឹងបង្រៀនអ្នកបាទស្ដីអំពីរបៀបនៃការអានឬក៏របៀបនៃការស្ដាប់បាទ reading ហើយនឹង listening skills អូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកបាទស្ដាប់នៅរឿងមួយបាទរឿងមួយគេហៅថារឿង Who is J.K. Rowling អូខេតើ J.K. Rowling ជានរណាអូខេបាទអញ្ចឹងសូមស្ដាប់ដូចតទៅអូខេ Who is J.K. Rowling? J.K. Rowling is the author of the Harry Potter books. J.K.'s name is Joanne Catlin. She was born in 1965 in a small town near Bristol, England. Joanne lived with her parents and her sister. The Rowling family was not rich. Joanne did not go to special schools. She was a quiet child. She loved to read and write stories. Joanne went to Exeter University and she finished in 1987. She worked in different offices. In her free time, she wrote more stories. In 1990, Joanne's mother died. Joanne was sad and she wanted to leave England. She saw a job in the newspaper for an English teacher. The job was in Portugal. She had an interview and she got the job. In Portugal, Joanne married a Portuguese man. The next year, Joanne had a daughter, but she was not happy with her marriage. She left Portugal with her daughter and went to live in Edinburgh, Scotland, near her sister. Life was very difficult for Joanne. She took care of her daughter. She was alone and nobody helped her. She had no money and no job. She lived in a small apartment and began to write stories again. Joanne first thought about the Harry Potter story many years ago on a train. Joanne liked to go to a coffee shop to write. She sat there for many hours. She drank coffee and wrote. Her daughter slept beside her. After 5 years, Joanne finished writing the first Harry Potter book. She sent it to many book publishers. They all said that they didn't like it. Finally, a publisher liked it, but a publisher said, "This is a children's book. Adults won't read it. She won't make a lot of money." In 1997, Harry Potter and the Sorcerer's Stone was in the bookstores. J.K. Rowling was very happy. Her dream to publish her book came true. The book was famous all over the world. Now Harry Potter is in 42 languages. The publisher was wrong about one thing. Everyone loves Harry Potter, children and adults. Over 100 million books were sold in 1999. Then, 2 Harry Potter books became movies. J.K. Rowling wrote 3 more Harry Potter books after that. People all over the world want more Harry Potter. And what is J.K. Rowling doing now? She is writing another book. បាទអញ្ចឹងបញ្ចប់បាទណាយើងរៀនអានផងបាទណាស្ដាប់ហើយអានពីព្រោះខ្ញុំបានដាក់អក្សរនៅលើអេក្រង់អញ្ចឹងអ្នកសាកល្បងអានតាមមើលអានណារៀនអានបាទណារៀនអានហើយរៀនស្ដាប់អូខេអញ្ចឹងបន្តពីហ្នឹងគឺខ្ញុំបកប្រែជូនបាទណាបាទបកប្រែជូនបន្តិចណាបាទបកប្រែអញ្ចឹងបើសិនជាអ្នកបានកត់បាទណាឬក៏កត់ត្រាទៅហើយយើងអាចបកប្រែលេងបាទណាបាទបកប្រែលេងអូខេOkay, who is J.K. Rowling? យើងបកប្រែថាតើ J.K. Rowling ជានរណាបាទ J.K. Rowling is the author of the Harry Potter books. អញ្ចឹង J.K. Rowling គឺជាអ្នកនិពន្ធសៀវភៅរឿង Harry Potter អញ្ចឹងអ្នកដឹងហើយណាសៀវភៅរបស់អូខេ J.K.'s name is Joanne Catlin អញ្ចឹងឈ្មោះ J.K. ហ្នឹងមកពីពាក្យថា Joanne Catlin អូខេ She was born in 1965 in a small town near Bristol, England. គាត់កើតនៅក្នុងឆ្នាំ1965នៅក្នុងទីក្រុងដ៏តូចមួយក្បែរនឹង Bristol បាទនៃទឹកដីអង់គ្លេស Joanne lived with her parents and her sister. Joanne នឹងបានរស់នៅជាមួយនឹងឪពុកម្ដាយរបស់នាងហើយនឹងបងប្អូនស្រីម្នាក់
Okay. The Rowling family was not rich បាទគ្រួសាររបស់ Rowling បាទណាតកូនហ្នឹងគឺមិនមែនជាតកូនអ្នកមានទេបាទណាអូខេ Joanne did not go to special schools she was a quiet child បាទJoanne មិនបានទៅសាលាល្អទេបាទណា special school សាលាល្អទេគាត់គឺជាក្មេងដែលស្ងៀមស្ងាត់ម្នាក់ quiet child she loved to read and write stories អូខេគាត់ចូលចិត្តអានសៀវភៅហើយនឹងសរសេររឿងបាទណាសរសេររឿង Joanne went to Exeter University and she finished in 1987 Joanne បានទៅរៀននៅសាកលវិទ្យាល័យ Exeter ហើយបានបញ្ចប់បាទណានៅក្នុងឆ្នាំ1987អូខេ She worked in different offices គាត់ធ្វើការបាទចេញពីបានន័យថារៀនចប់ហើយគាត់ទៅធ្វើការតាមការិយាល័យផ្សេងបាទណាពីមួយទៅមួយអូខេ In her free time she wrote more stories នៅពេលទំនេរគាត់បានសរសេររឿងបន្ថែមទៀតបាទណាមិនຕົកដៃទេបាទណាឲ្យតែមានពេលទំនេរគឺសរសេរតែម្ដងទេ In 1990 Joanne's mother died នៅក្នុងឆ្នាំ1990ម្ដាយរបស់ Joanne ហ្នឹងក៏បានទទួលមរណភាពJoanne was sad and she wanted to leave England អញ្ចឹង Joanne ចាប់ផ្ដើមពិបាកចិត្តបាទណា sad ពិបាកចិត្តហើយក៏ចង់ចាក់ចេញពីទឹកដីអង់គ្លេស She saw a job in the newspaper for an English teacher បាទគាត់បានស្វែងរកការងារមួយបាទឃើញការងារមួយស្ថិតនៅក្នុងសារព័ត៌មានដែលជាការងារផ្នែកគ្រូភាសាអង់គ្លេសបាទណាគ្រូបង្រៀនផ្នែកភាសាអង់គ្លេស Job was in Portugal បាទមានន័យថាការងារនោះគឺនៅក្នុងប្រទេសប៉ូទុយហ្គាល់ឯណោះណា She had an interview and she got a job អញ្ចឹងនាងក៏ចាប់ផ្ដើមបាទគាត់ក៏ចាប់ផ្ដើមសម្ភាសបាទអញ្ចឹងបន្ទាប់មកក៏បានទទួលការងារនឹងឯង In Portugal Joanne married a Portuguese man នៅក្នុងប្រទេសប៉ូទុយហ្គាល់ណាមានន័យថាគណៈពេលដែលទៅខ្លាយជាគ្រូបង្រៀនអង់គ្លេសនៅប៉ូទុយហ្គាល់ណាគាត់ Joanne ក៏មករៀបការជាមួយនឹងបរិសុទ្ធប៉ូទុយហ្គាល់ម្នាក់ The next year Joanne had a daughter but she was not happy with her marriage បាទនៅឆ្នាំបន្ទាប់មកបាទមួយឆ្នាំកន្លងមក Joanne ក៏មានកូនស្រីម្នាក់បាទណាមានកូនស្រីមួយប៉ុន្តែនាងមិនសប្បាយចិត្តជាមួយនឹងអាពាហ៍ពិពាហ៍ហ្នឹងទេបាទអញ្ចឹងមិនសប្បាយចិត្តជាមួយនឹងអាពាហ៍ពិពាហ៍មានន័យថាលែងលះគ្នាហើយបាទណានៅលោកខាងលិចនោះឯង She left Portugal with her daughter and went to live in Edinburgh Scotland near her sister នាងបាទគាត់នឹងក៏បានចាក់ចេញពីប៉ូទុយហ្គាល់បាទជាមួយនឹងកូនស្រីអញ្ចឹងមានន័យថាលែងណាលែងក្បាលចោលអញ្ចឹងនាងក៏បានចាក់បាទគាត់ក៏បានចាក់ចេញពីប៉ូទុយហ្គាល់ជាមួយនឹងកូនស្រីហើយបានទៅរស់នៅឯទីក្រុង Edinburgh នៅប្រទេស Scotland ក្បែរនឹងបងប្អូនស្រីរបស់នាងទៅវិញ Life was very difficult for Joanne អញ្ចឹងពេលនោះជីវិតគឺចាប់ផ្ដើមលំបាក She took care of her daughter she was alone នាងចាប់ផ្ដើមមើលថែបាទណាJoanne ហ្នឹងគឺចាប់ផ្ដើមមើលថែកូនស្រីរបស់គាត់ហើយនាងឯកោ alone បាទណាឯកោ and nobody helped her អញ្ចឹងគ្មាននរណាម្នាក់អាចជួយនាងបានទេ She had no money and no job អំឡុងពេលហ្នឹងគឺគាត់អត់មានលុយហើយក៏អត់មានការងារធ្វើទៀតបាទរវល់មើលកូនអូខេ She lived in a small apartment and began to write stories again អញ្ចឹងនាងបានរស់នៅក្នុងផ្ទះល្វែងតូចមួយបាទណាបាទ apartment តូចមួយហើយចាប់ផ្ដើមសរសេររឿងសាជាថ្មីគេរំលឹកវិជាគុណអូខេ Joanne first thought about the Harry Potter story many years ago on a train បាទអញ្ចឹង Joanne ហ្នឹងជាដំបូងនោះគឺគិតអំពីរឿង Harry Potter ជាច្រើនឆ្នាំកន្លងផុតទៅដែលគាត់បានសរសេរនៅតាមរថភ្លើងមានន័យថាពេលដែលគាត់ធ្វើដំណើរធ្វើការលើកមុននោះមានន័យថាគាត់ធ្វើដំណើរតាមរថភ្លើងអញ្ចឹងទៅពេលទៅនេះគាត់សរសេរណាអង្គុយនៅលើរថភ្លើងហ្នឹងសរសេរប្រាហ្នឹងឯងអញ្ចឹងបានន័យថាយករឿងហ្នឹងមកសរសេរឡើងវិញអូខេតមកទៀត Joanne like to go to a coffee shop to write អញ្ចឹងពេលហ្នឹងJoanne បានទៅហាងកាហ្វេហើយក៏ចាប់ផ្ដើមសរសេរផឹកមកអត់ទៅសរសេរបន្តិចៗទៅណាអូខេ She sat there for many hours អូខេនាងបានអង្គុយនៅទីនោះជាច្រើនម៉ោងអញ្ចឹងមួយថ្ងៃហ្នឹង 4-5 ម៉ោងពីព្រោះនាងអត់មានការងារធ្វើបាទណាសេគិតតែសេតែម្ដង
She drank coffee and wrote ផឹកកាហ្វេបដាសរសេរបដា okay her daughter slept beside her កូនស្រីរបស់នាងកូនស្រីរបស់គាត់នោះគេងក្បែរគាត់ហ្នឹងឯងអញ្ចឹងឲ្យកូននឹងគេងគាត់សរសេរបដាផឹកកាហ្វេបាទ After 5 years Joanne finished writing the first Harry Potter book បន្ទាប់ពី5ឆ្នាំគួយសរសេរអស់5ឆ្នាំបាទណាសិភៅមួយក្បាលគេសរសេរ5ឆ្នាំសម្រាប់ Joanne បន្ទាប់ពី5ឆ្នាំ Joanne បានបញ្ចប់ការសរសេរសៀវភៅ Harry Potter ជាលើកដំបូង She sent it to many books publisher អញ្ចឹងគាត់ក៏បានផ្ញើយកអាសៀវភៅរឿង Harry Potter ហ្នឹងទៅឲ្យអ្នកបោះពុម្ពសៀវភៅហ្នឹងជាច្រើនកន្លែងឃើញទេ They all said that they didn't like it ពួកគេនិយាយថាអត់ចូលចិត្តទេអត់ត្រូវការទេអូខេអត់ចូលចិត្តទេ Finally a publisher like it ចុងបញ្ចប់គឺមានអ្នកនិពន្ធសៀវភៅហ្នឹងណាបាទអ្នកបោះពុម្ពសៀវភៅហ្នឹងគឺចូលចិត្តអត់អីទេប៉ុន្តែ the publisher said អ្នកបោះពុម្ពនោះក៏បាននិយាយថា this is a children book នេះគឺជាសៀវភៅកូនក្មេងទេប្រាប់ណាប្រាប់ JK Rowling ថានឹងគឺជាសៀវភៅសម្រាប់កូនក្មេងទេ adults want to read it សម្រាប់មនុស្សធំអត់អានវាទេគេមិនអានវាទេ you won't make a lot of money អញ្ចឹងអ្នកឯងមិនអាចកើបលុយបានទេគាត់និយាយអញ្ចឹងខ្ញុំបោះពុម្ពឲ្យបានប៉ុន្តែរកលុយអត់បានទេពួកសម្រាប់តែក្មេងអានអូខេ In 1997 Harry Potter and the Sorcerer's Stone was in the bookstores នៅក្នុងឆ្នាំ1997បាទឆ្នាំ97សៀវភៅរឿង Harry Potter ហើយនិង Sorcerer's Stone ហ្នឹងគឺដាក់នៅក្នុង bookstore នៅក្នុងបណ្ណាល័យបណ្ណាគារបាទណានៅក្នុងបណ្ណាគារ bookstore អូខេ JK Rowling was very happy ចឹងសប្បាយចិត្តណាស់អ្វីដែលខ្លួនបានសរសេរខំប្រឹងប្រែងហើយក៏បានចូលទៅក្នុងកន្លែងលក់នោះអូខេណាអូខេ Her dream to publish her book came true ក្តីសុបិនរបស់នាងដែលចង់ឲ្យគេបោះពុម្ពសៀវភៅហ្នឹងណាខ្លាចជាការពិត The book was famous all over the world ចឹងសៀវភៅហ្នឹងគឺល្បីលើពិភពលោកបាទណាអ្នកដឹងហើយសៀវភៅហ្នឹងគឺល្បីហ่ะអូខេចឹងសៀវភៅមួយក្បាលគេសរសេរ5ឆ្នាំបាទណាចឹងអ្នកនិពន្ធខ្លះមួយខែចប់មួយក្បាលអូខេអានេះចឹងឯងចឹងនិពន្ធគេនេះសរសេរ5ឆ្នាំមកចប់មួយរឿងមួយបាទណាអូខេ Now Harry Potter is in 42 languages អញ្ចឹងនៅក្នុង Harry Potter រឿង Harry Potter ហ្នឹងឥឡូវគេបកប្រែរហូតទៅដល់42ភាសានៅលើពិភពលោកហ្នឹងឯងកម្ពុជាក៏មានដែរអូខេ The publisher was wrong about one thing អញ្ចឹងអ្នកបោះពុម្ពសៀវភៅហ្នឹងគិតខុសអំពីរឿងមួយ Everyone love Harry Potter children and adults អ្នកបោះពុម្ពសៀវភៅថាមានតែក្មេងនេះអានមនុស្សចាស់អត់អានក៏ប៉ុន្តែឥឡូវនេះទាំងក្មេងទាំងចាស់ទាំងក្មេងទាំងមនុស្សធំមនុស្សពេញវ័យគឺចូលចិត្ត Harry Potter Over 100 million books were sold in 1999 សៀវភៅ100លានក្បាលជាងបាទសៀវភៅជាង100លានក្បាលត្រូវបានលក់អស់នៅក្នុងឆ្នាំ1999អញ្ចឹង100លានក្បាលចំណេញមួយក្បាលតែប្រហែលនេះទៅអ្នកគុណទៅអ្នកនឹងឃើញណាគេ Then 2 Harry Potter books became movie បន្ទាប់មកសៀវភៅ Harry Potter ចំនួន2ក្បាលមានន័យថា2រឿងហ្នឹងភាគ1ភាគ2ហ្នឹងណាចាប់ផ្ដើមคล้ายទៅជាខ្សែភាពយន្តបាទណាបាទដាក់ចូលក្នុងខ្សែភាពយន្ត Hollywood ឯង JK Rowling wrote 3 more Harry Potter books after that អញ្ចឹងបន្ទាប់ពីកើបលុយហើយធ្វើម៉េច JK Rowling ចាប់ផ្ដើមសរសេរសៀវភៅ Harry Potter 3បន្ថែមទៀតសរសេរទៀតបាទណាពួកជោគជ័យលើហ្នឹងត្រូវតែខំអាហ្នឹង People all over the world want more Harry Potter អញ្ចឹងមនុស្សម្នានៅលើពិភពលោកចង់បានចង់ទិញសៀវភៅ Harry Potter បន្ថែមទៀតមានន័យថាចប់មកភិកចប់មកវគ្គហើយចង់បានមើលមកវគ្គទៀតវាយ៉ាងម៉េចទៅអាវគ្គចុងក្រោយហ្នឹងអញ្ចឹងណាគេ And what is JK Rowling doing now she's writing another book គេសួរថាតើ JK Rowling កំពុងធ្វើអីឥឡូវហ្នឹងចម្លើយនោះគឺថានាងកំពុងតែសរសេរសៀវភៅមួយបន្ថែមទៀតឃើញទេ another book មួយផ្សេងទៀតសរសេរបាទសរសេរតោះជប់សរសេរលេខកើតអីគេអញ្ចឹងនេះគឺជាការបកប្រែណាអញ្ចឹងបន្ទាប់ពីអ្នកអានបន្ទាប់ពីអ្នកស្ដាប់ហើយប្រុងប្រៀបអញ្ចឹងហើយគឺស្ដាប់
ស្ដាប់ហើយយ៉ាងម៉េចមើលអ្វីដែលខ្ញុំបានបកប្រែជូនអូខេអញ្ចឹងពេលនេះគឺសន្មតថាចប់ប៉ុណ្ណាបើសិនជាលោកអ្នកគិតថាវីដេអូមួយនេះល្អឬក៏ចូលចិត្តប៉ុណ្ណាសូមជួយ subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំផងអូខេសូមអរគុណសូមជម្រាបលា